ខ្ញុំសូមថ្លែងអំណរគុណចំពោះសមាគមសិល្បករខ្មែរដែលបានសហការជាមួយអាជ្ញាធរពាក់ព័ន្ធរៀបចំព្រឹត្តិការណ៍នេះឡើងដើម្បីផ្សព្វផ្សាយវប្បធម៌អរិយធម៌ខ្មែរពិសេសគឺស្នាមញញឹមរបស់ប្រជាជនកម្ពុជាជូនទេសចរនឹងការទាក់ទាញភ្ញៀវទេសចរអន្តរជាតិមកទស្សនាខេត្តសៀមរាបស្របតាមផែនការយុទ្ធសាស្ត្រអភិវឌ្ឍទេសចរខេត្តសៀមរាបតាមរយៈយុទ្ធនាការទស្សនាខេត្តសៀមរាបឆ្នាំ2024ការរៀបចំព្រឹត្តិការណ៍នេះគឺការរួមចំណែកដល់វិស័យទេសចរក្នុងខេត្តជាពិសេសបងប្អូនប្រតិបត្តិការទេសចរក្នុងខេត្តសៀមរាបទាំងមូលដែលកំពុងប្រស័យតាក់ទងនិងមានសក្តានុពលវិស័យទេសចរក្នុងខេត្តនេះជាចម្បងខេត្តសៀមរាបជាបេតិកភណ្ឌដ៏ល្បីល្បាញរបស់ព្រះរាជាណាចក្រកម្ពុជាដែលមានសម្បត្តិវប្បធម៌ដ៏រុងរឿងនិងដ៏សម្បូរបែបដូចជាប្រាង្គប្រាសាទបុរាណប្រកបដោយក្បូរក្បាច់រចនារស់រវើកនិងល្អប្រណិតដែលជាផ្នែកមួយនៃបេតិកភណ្ឌដ៏ថ្លៃថ្លារបស់ជាតិមិនអាចកាត់ថ្លៃបានព្រមទាំងមានរមណីយដ្ឋានប្រវត្តិសាស្ត្រជាច្រើនផ្សេងទៀតក្រៅពីប្រាសាទបុរាណដែលជាបេតិកភណ្ឌវប្បធម៌រូបីរួមទាំងទំនៀមទម្លាប់ប្រពៃណីជាដើមទាំងនេះគឺជាសក្តានុពលទេសចរជាតិដែលបានជំរុញកំណើនសេដ្ឋកិច្ចរបស់ជាតិយើងផងដែរកម្ពុជាត្រូវបានពិភពលោកចាត់ទុកថាជាផែនដីនៃស្នាមញញឹមគឺជាផែនដីដ៏ស្រស់បំព្រងព្រោះប្រជាជនកម្ពុជាតែងបញ្ចេញនូវស្នាមញញឹមជាទីគយគន់គួរឲ្យស្រឡាញ់ពីសម្រស់ស្នាមញញឹមទៅលើផ្ទៃមុខធម្មជាតិរបស់ខ្មែរគ្រប់រូបដល់ភ្នែកមនុស្សទាំងពួងនៅលើពិភពលោកយើងនេះចំពោះភាពញញឹមរបស់ប្រជាជនកម្ពុជាគឺជាមរតកពូជសាសន៍ខ្មែរដែលបង្ហាញពីគុណតម្លៃប្រពៃណីវប្បធម៌ខ្មែរតាំងពីបុរាណរៀងមកដូច្នេះហើយបានជាអ្នកប្រាជ្ញបារាំងកាលពីសម័យអាណានិគមបានធ្វើការស្រាវជ្រាវជាប្រវត្តិសាស្ត្រអំពីស្នាមញញឹមខ្មែរដោយហៅថាកម្ពុជាទឹកដីនៃស្នាមញញឹមចំពោះការស្រាវជ្រាវនេះចេញពីប្រជាជនខ្មែរញញឹមរស់រាយរាក់ទាក់ដោយឆ្លុះបញ្ចាំងអំពីប្រពៃណីវប្បធម៌ចម្លាក់ដែលពួកគេបានឃើញស្នាមញញឹមនៅតាមប្រាង្គប្រាសាទនានាប្រាសាទបាយ័នរូបអប្សរាក៏ដូចជាស្នាមញញឹមរបស់ព្រះបាទជ័យវរ្ម័នទី7ដែលជាស្នាមញញឹមនៃភាពស្ងប់ស្ងាត់សន្តិភាពនិងជៀសវាងពីអំពើបាបដោយសារស្នាមញញឹមបង្ហាញពីគុណតម្លៃនៃប្រពៃណីដ៏ផូរផង់របស់ប្រជាជនខ្មែរទើបគេបានសង្កេតឃើញខ្មែរមានលក្ខណៈពិសេសត្រង់នៅមុនពេលដែលប្រជាជនខ្មែរនិយាយចេញគឺតែងតែបញ្ចេញនៅស្នាមញញឹមមុនជានិច្ចក្នុងព្រឹត្តិការណ៍ស្នាមញញឹមនៃកម្ពុជានៅថ្ងៃទី15ខែសីហាឆ្នាំ2024ដែលរៀបចំឡើងដោយសមាគមសិល្បករខ្មែរនៅលើទឹកដីអង្គរដល់បវរនៃយើងថ្ងៃនេះជាថ្ងៃអ្នកខត្រិតផ្លៃថ្លាបំផុតដែលរូបនាងខ្ញុំមានមហាកិត្តិយសឈរនៅទីនេះដើម្បីថ្លែងពីភាសាបេះដូងក្នុងនាមជាកូនខ្មែរម្នាក់ថានាងខ្ញុំពិតជាមានមោទនភាពដែលបានកើតជាកូនខ្មែរជាកូនចៅតជំនាន់របស់មហាបុព្វបុរសខ្មែរដែលជាពូជពង្សអ្នកកសាងអង្គរដ៏មហាអស្ចារ្យនេះព្រឹត្តិការណ៍នេះទៀតសោតគឺជាការរួមចំណែកបង្កើតស្នាដៃផ្សព្វផ្សាយវប្បធម៌បរិយាកាសនិងស្នាមញញឹមជូនដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិនិងជាផ្នែកមួយជួយដល់កំណើនសេដ្ឋកិច្ចជាតិផងដែរជាមួយនឹងស្មារតីជាតិនិយមនេះហើយទើបជំរុញឲ្យនាងខ្ញុំរៀបចំព្រឹត្តិការណ៍ស្នាមញញឹមនៃកម្ពុជានេះឡើងដោយមានកិច្ចសហការពីស្ថាប័នពាក់ព័ន្ធនានានិងក្រោមការគ្រប់គ្រងដ៏ខ្ពង់ខ្ពស់របស់សម្ដេច
កតិសង្គហបណ្ឌិតជាគណៈធិបតីព្រមទាំងសិល្បករសិល្បករនីជាច្រើនរូបដែលនេះសបញ្ជាក់ឲ្យឃើញពីស្មារតីស្នេហាជាតិរបស់កូនខ្មែរចំនួននេះអាចនិយាយបានថាព្រឹត្តិការណ៍ស្នាមញញឹមកម្ពុជាគឺជាការផ្តល់ឱកាសឲ្យសិល្បករសិល្បករនីដែលមានឈ្មោះល្បីនៅលើបណ្ដាញសង្គមនិងអ្នកជំនាញបង្កើតមាតិកាល្អល្អមកជួបជុំគ្នានៅលើដែនដីអង្គរដ៏អស្ចារ្យដោយមានគោលបំណងរួមគ្នាក្នុងការផលិតមាតិកាវីដេអូខ្លីៗស្ដីអំពីសុជីវធម៌វប្បធម៌ប្រពៃណីទំនៀមទម្លាប់និងតំបន់ទេសចរល្បីៗក្នុងតំបន់អង្គរដើម្បីបង្ហាញពីសក្តានុពលទេសចរវប្បធម៌ធម្មជាតិរបស់កម្ពុជាទៅកាន់ពិភពលោកដោយនៅក្នុងថ្ងៃទី15ខែសីហាឆ្នាំ2024នេះសមាគមសិល្បករខ្មែរបានរៀបចំនៅពិព័រណ៍ម្ហូបអាហារនំចំណីផ្លែឈើនិងភេសជ្ជៈបែបខ្មែរក៏ដូចជាមានការប្រគំតន្ត្រីខ្នាតតូចអមដោយការអត្ថាធិប្បាយពីពិធីករពិធីការនីល្បីៗនៅប្រទេសកម្ពុជាក៏ដូចជាមានការប្រគំតន្ត្រីខ្នាតតូចព្រមទាំងមានការសម្ដែងជាផ្ទាំងទស្សនីយភាពសិល្បៈផ្សេងៗជាច្រើនទម្រង់ដើម្បីជាកិច្ចស្វាគមន៍ញ៉ាំងឲ្យព្រឹត្តិការណ៍កាន់តែមានភាពអធិកធមនិងដើម្បីផ្ដល់ភាពសប្បាយរីករាយជូនដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលចូលរួមក្នុងព្រឹត្តិការណ៍នេះផងដែរស្នាមញញឹមនៃកម្ពុជាដែលសមាគមសិល្បៈកខ្មែរបានសហការជាមួយដៃគូនានានេះឱកាសនេះគឺជាប្រធានបទមួយសំស្របណាស់នៅក្នុងកលតិស័កប្រកបដោយគោលដៅ2ដ៏ច្បាស់លាស់ដែលជាមូលដ្ឋានគ្រឹះនៃការជំរុញវិស័យទេសចរនៅកម្ពុជាទី1ស្នាមញញឹមរបស់ខ្មែរគឺជាស្នាមញញឹមមួយមិនមែនមានត្រឹមតែនៅលើផ្ទៃមុខរបស់ជនជាតិខ្មែរមួយរូបនោះឡើយតែគឺជាស្នាមញញឹមប្រកបដោយព្រំវិហារធរនៃប្រាសាទបាយ័នជាស្នាដៃបុព្វបុរសខ្មែរលើគ្រប់ប្រាង្គទាំង54នៃប្រាសាទបាយ័នដែលបានផ្ដល់ជាមរតកបង្កប់ក្នុងស្នាមញញឹមរបស់កូនខ្មែរគ្រប់ជំនាន់ជាបន្តបន្ទាប់នេះគឺជាស្នាមញញឹមដ៏ស្រស់ស្រាយរាក់ទាក់ទាក់ទាញដែលពិភពលោកទទួលស្គាល់ហើយប្រសិទ្ធនាមថាស្នាមញញឹមខ្មែរឆ្លុះបញ្ចាំងនៅវប្បធម៌ដ៏សម្បូរបែបជនជាតិយើងដែលប្រកបដោយភាពសុខដុមស្ងប់ស្ងាត់និងជានិមិត្តរូបនៃភាពរាក់ទាក់យោគយល់ហើយចាក់ឫសយ៉ាងជ្រៅក្នុងទឹកដីនៃប្រាង្គប្រាសាទនានារបស់ខ្លួនទី2ក្រៅពីស្នាមញញឹមដែលជាលក្ខណៈពិសេសរបស់ជាតិគឺមានម្ហូបអាហារខ្មែរក៏បានទាក់ទាញដ៏ពិសេសមួយសម្រាប់ទេសចរដែលមកទស្សនានៅកម្ពុជាតាមរយៈភាពចម្រុះប្លែកគ្នាភាពស្រស់ស្អាតនិងរសជាតិដ៏ពិសេសនៃគ្រឿងផ្សំម្ហូបខ្មែរនៅតាមទីតាំងម្ហូបអាហារនានានៅក្នុងប្រទេសកម្ពុជាយើងថ្ងៃនេះយើងក៏ដូចជាភ្ញៀវទេសចរផងទាំងពួងមានការរីករាយនិងមានឱកាសបានទស្សនាប្រាង្គប្រាសាទដ៏ស្កឹមស្កៃរបស់ខ្មែរផងក៏ដូចជាបានភ្លក់នៅម្ហូបអាហារជាច្រើនមុខដែលជាស្នាដៃសម្រិតសម្រាំងចុងភៅតាមភោជនីយដ្ឋាននានាដែលបានលះបង់ពេលវេលាកម្លាំងកាយកម្លាំងចិត្តដើម្បីចូលរួមក្នុងព្រឹត្តិការណ៍ដ៏មានអត្ថន័យនេះ
មិនត្រឹមតែសម្រាប់វិស័យម្ហូបអាហារខ្មែរនោះឡើយប៉ុន្តែក៏ដើម្បីជួយជំរុញវិស័យទេសចរណ៍របស់ជាតិយើងផងដែរទី2ការនាំម្ហូបអាហារខ្មែររួមទាំងការផ្សព្វផ្សាយវប្បធម៌ជាតិមិនត្រឹមតែក្នុងតំបន់នោះឡើយតែក៏ជាគោលដៅឆ្ពោះទៅកាន់ឆាកអន្តរជាតិផងដែរទី3សកម្មភាពនៃការបង្រៀនវិធីធ្វើម្ហូបអាហារបែបខ្មែរក៏អាចប្រែក្លាយនាពេលអនាគតទៅជាសកម្មភាពមួយបែបផ្សេងទៀតក្នុងការទាក់ទាញទេសចរទី4គំនិតច្នៃប្រឌិតស្វែងរករូបមន្តផ្សេងៗដែលបង្កើតនៅមុខម្ហូបអាហារថ្មីរសជាតិថ្មីថ្មីការចងក្រងនិងបង្កើតនៅក្បួនខ្នាតចាស់ថ្មីនៃម្ហូបអាហារជាតិដូចជាអាម៉ុកសម្លកកូរជាដើមឡាក់ទុកជាមរតកដើម្បីយុវជនជំនាន់ក្រោយនៅលើទឹកដីដ៏ពិសិដ្ឋនៃខេត្តសៀមរាបដែលជាទីតាំងប្រសពនៃមរតករូបីនិងអរូបីរបស់ខ្មែរខ្ញុំសូមអំពាវនាវដល់បងប្អូនជនរួមជាតិទាំងអស់ជាទីស្រឡាញ់រាប់អានសូមប្រើប្រាស់នៅគេដំណែលអរិយធម៌ប្រកបដោយស្មារតីគោរពដឹងគុណនិងសីលធម៌ខ្ពស់ជាទុនវិនិយោគប្រចាំថ្ងៃរបស់បងប្អូនដើម្បីចងមិត្តចងចិត្តអតិថិជនភ្ញៀវទេសចរជាតិនិងអន្តរជាតិជាមួយភាពច្នៃប្រឌិតនិងគុណភាពជាមួយតម្លៃសមរម្យសម្រាប់មុខរបរទទួលទានរបស់បងប្អូនយើងដែលទាំងនេះជាគន្លឹះនៃនិរន្តរភាពក៏ដូចជាការទាក់ទាញចិត្តភ្ញៀវទេសចរឲ្យបន្តចូលមកកំសាន្តនៅក្នុងប្រទេសយើងត្រូវគិតទាំងបរិមាណនិងគុណភាព I like all of the Cambodian food but especially Cambodian fruit is very nice you know like the mangosteen durian you know nom ban chok yeah nom macao yeah pizza pizza is like not Cambodian food I think oh ជំរាបសួរបាទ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 សុខសប្បាយទេបាទសុខសប្បាយទេបាទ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 កាន់ជប់គ្នាបាទប្រពន្ធក្រៅស្អាតបាទបាទសួរបាទប្រពន្ធស្អីដៃគូសំដែងតើមនុស្សនឹងអស់សមោះធម្មតាប្រាប់រឿងមួយយូរនឹងអូខេសុំសុំនិយាយមើលមិត្តកាទីឯងឃើញបរទេសគាត់ទិញវ៉ាន់ក្មេងៗទូចទូចប៉ុណ្នេះហើយឃើញក្មេងៗគាត់លក់ឲ្យវ៉ាន់ឲ្យបរទេសហ្នឹងគាត់និយាយរៀបរាប់ថាគាត់គេសួរទិញលក់នឹងយកលុយទៅណាអូយកលុយទៅរៀនយកលុយជួយគ្រួសារនេះអារម្មណ៍ឯងណាឯងគេថាចំដល់ពេលកូនក្មេងនិយាយអញ្ចឹងមានអារម្មណ៍ថាសាលាយើងរៀនហ្វ្រីទេចឹងបើក្មេងទូចទូចនឹងលក់នៅតំបន់ទេសចរជាមួយភ្ញៀវអន្តរជាតិក៏ទិញមកដល់ពេលគាត់ឃើញក្មេងនិយាយភាសានេះគាត់មានអារម្មណ៍ថាគាត់ទិញនៅកាណិតមានអារម្មណ៍ថាចុះអត់មានលទ្ធភាពឲ្យក្មេងរៀនមកក្មេងប៉ុណ្្នឹងមកធ្វើអាជីវកម្មដើរលក់ដូរយកលុយទៅរៀនយើងត្រូវទៅសារវិញទៅសារក្មេងនឹងវិញណាយើងទៅសារក្មេងថាត្រង់ទី1គ្នាមានកំណត់រស់ស៊ីហើយធ្វើការបដើរៀនបដើរទៀតឯងគិតថាគ្មានកំណត់ទេម៉ែប្រើទេអើយភាសាឥឡូវមកដល់ជួបបរទេសម្នាក់ដូចជាចាំអូនលីឯងម្នាក់ចាំ5 6ភាសាចេះស្ទាត់ជំនាញ5 6ភាសាមករៀនអាហ្នឹងមិនយល់ឃើញល្អមួយចុះក្មេងមកកណោទៀតគ្នាអត់បានរៀនបានសូត្រឬក៏ពេលខ្លះលក់ពេលថ្ងៃពេលអីខ្លះលក់ពេលយប់ទៀតតែពេលរៀបរាប់ចឹងទៅមានអារម្មណ៍ថាបរទេសគេមើលមកថាអូយគួរអាណិតណាវាមិនមែនទិញដោយស្រឡាញ់ទេទិញដោយអាណិតមានតាមដូចវិធានាដល់ហើយយល់ហើយចុះជួយការពួកម៉ែគិតតែឯងយល់ហើយនៅស្វ័យរៀងពេលច្រើនគិតបើពួកឯងណាពួកនោះណាពួក
ពុនមានពុនមានណាហេពុនមានតែមួយឯងអត់ទេចង់និយាយថាអញ្ចេះក្មេងបានមកលក់ដូរគឺក្មេងមានគំនិតច្រើនមិនរៀនការរៀនមិនមែនរៀនត្រឹមសាលាទេសង្គមទូទៅគាត់បានមើលឃើញគាត់ខ្លាហានណាគាត់មើលឃើញអ្វីគ្រប់យ៉ាងប៉ុន្តែឯងមិនគិតចឹងឯងគិតថាអត់ល្អគិតថាក្មេងលក់ចឹងចឹងឲ្យនិយាយរៀបរាប់គួរអស់ណិតអាចរៀបរាប់ខ្លះដោយវិធានាជាងនឹងទៀតអញ្ចឹងវាមានអារម្មណ៍ថាដូចប្រមាថដល់អញ្ចឹងអា marketing គេថាអញ្ចឹង marketing នេះវាប៉ះពាល់ដល់ប្រទេសយើងអត់អញ្ចឹងបានហៅគ្នាមកអបរំមកកន្លែងណាអត់ល្អយើងជំនឿចាស់នេះនិយាយមួយទៀតនិយាយអញ្ចឹងអញនិយាយនឹងនឹងចេញទៅវិញរួចអត់ទេណានិយាយរឿង pass up pass up វាមាន2រងថ្ងៃហ្នឹងមាន booking តាម app និង booking ផ្ទាល់ហៅផ្ទាល់ផ្ទាល់បើ booking តាម app អាហ្នឹងបើគេថាតម្លៃគេដាក់មកថេហើយប៉ុន្តែហៅផ្ទាល់ផ្ទាល់ពេលខ្លះក៏គាត់ថាអឺចិត្តចិត្តអីយកមកមកអធិស្ឋានប៉ុន្តែមានខ្លះចិត្តចិត្តហ្នឹងហៅភ្លាមភ្លាមផ្ទាល់ផ្ទាល់ហ្នឹងកាប់ភៀវយកបណ្ដោយចឹងបានថាកន្លែងហ្នឹងចេះស្នើឲ្យបើអាចព្រោះគេមាន app គេដែរយើងកំងចូល app ហ្នឹងទៅយើងកំងទៅណាទៅណីអានឹងទី1យើងសវត្ថភាពដែរ app ទទួលក៏ត្រូវមកថាគេចូលក្នុងហ្នឹងគេមានឈ្មោះលេខអតញ្ញត្តិប័ណ្ណឬក៏អាសយដ្ឋានអ្នកដែលគាត់ pass app ហ្នឹងច្បាស់លាស់បើអាចណាកុំវាយផ្លូវកាត់ចឹងព្រោះទី1វាយផ្លូវកាត់ចឹងគ្នាក្រុមហ៊ុនគេគាត់បង្កើតមកមាន license នាំចូលអីផ្សេងផ្សេងគេកាត់ចំណាយច្រើនមិនចឹងហេជំនះគ្នាលុយ pass app កណាដាក់ចូល app ទៅខ្លះថាបានលុយមកចែកជា2ជាមួយក្រុមហ៊ុនបើអានេះផ្ទាល់បានលុយផ្ទាល់ណាមួយបានលុយលឿនអញ្ចឹងអាគំនិតអាត្មានិយមហ្នឹងឯងបានរកបានយូរអញ្ចឹងណាចង់ឲ្យគាត់ព្រោះទាំងអស់គ្នាយាអាត្មាខ្ញុំផាន់ខ្ញុំក្រោយសោះ pass up ហ៎អត់ទេគាត់គេថាគំនិតគិតអញ្ចឹងតែមួយចំនួនទូចទេព្រោះម៉ែមើលឃើញតែ2-3គ្រាប់អ្នកហ្នឹងឯងគេល្អអត់មើលឃើញអាទូចទូចទូចហ្នឹងចេះថាអញ្ចឹងចុះមិត្តភ័ក្ដិឯងនោះមកលេងអង្គរអង្គរស្អាតមកកណោមិនព្រមថតបោះហ្នឹងទៅថតផោះអាកន្លែងគេចោលសម្រាប់មកបន្តិចចឹងយាយពួកម៉ែឯងហ្នឹងនិយាយអូខ្លួនឯងក្នុង Facebook ស្រឡាញ់ស្រឡាញ់ជាតិហ្នឹងប៉ុន្តែមិនក៏មិនថតកន្លែងប្រទេសឯងអាស្អាតស្អាតហ្នឹងឲ្យពិភពលោកឃើញប្រទេសឯងស្អាតខ្លួនឯងមានឥទ្ធិពលលើអាសូសលមីឌាហ្នឹងថតតែអាកន្លែងទឹកក្រិចអាកន្លែងសម្រាមកន្លែងអីហ្នឹងទៅថតហ្នឹងអូឯងស្រឡាញ់ប្រទេសគាត់ប្រហែលជាគាត់មានគំនិតមួយហ៎គាត់គិតអញ្ចេះគាត់នឹងជាច្រើនគាត់នឹងអានឹងអាចទៅមួយ marketing គាត់ដែរព្រោះឥឡូវគេជួយតែ marketing បច្ចេះអញ្ចឹងណាអានឹងទី1ហើយទី2ទៀតគាត់គិតថានៅក្នុងនឹងគឺការរិះគន់ក្នុងនៃស្ថាបនាគាត់គិតអញ្ចឹងអានេះតាមឯងស្មានណាណាគាត់ប្រហែលជាអាចគិតអញ្ចឹងហើយមួយទៀតសេវាកម្មបោះអញ្ចឹងទៀតសោតគាត់គិតថាគាត់ជាសាញ់បរិស្ថានគាត់តំណាងឲ្យអ្នកស្រឡាញ់អីអញ្ចឹងណាអានេះឯងគិតអញ្ចឹងតែប៉ុន្តែបើប្រជាជនធម្មតាអីឯងអ្នកដែលសិល្បៈដូចជាអ្នកមាន content អីតើតោងនៅលើអាដេញ Facebook នឹងខ្លាំងទៅថតអញ្ចឹងដែរណូតែពេលអញ្ចឹងមានអារម្មណ៍ថាដូចពីកន្លែងស្អាតច្រើននិយាយអញ្ចឹងនៅក្បែរអរ៉ុបមិញអរ៉ុបអញ្ចឹងអូខេឥឡូវយើងទៅតាមគាត់បន្តិចដើម្បីអញ្ចឹងចង់ឲ្យយើងចូលរួមបើថាស្រឡាញ់ប្រទេសយើងថតតែកន្លែងណាស្អាតផ្សព្វផ្សាយអីហ្នឹងអញ្ចឹងណាហ្នឹងហើយឥឡូវវាជាកម្រិតរួមនេះទេដោយថាយើងព្រឹត្តិការណ៍មួយនៃស្នាមញញឹមនៃកម្ពុជានេះគឺចង់ឲ្យយើងមានស្នាមញញឹមយើងផុសទៅកាន់បរទេសហើយអ្នកផុសទៅចុះអ្នកសេអ្នកខមមិនដូចគ្នាបើថាកន្លែងស្អាតពីចិនមើលតិចមើលតែមនុស្សតិចអស់ចោលបើថារឿងអីអរ៉ុបក៏ហ្នឹងមើលឲ្យតោះចប់អានេះខ្ញុំចង់ស្នើពរដែរសូមឲ្យចេះឥឡូវហ្នឹងមេតិការភិកច្រើនបើវិជ្ជមានណាខ្ញុំស្នើពរដោយថាអ្នកទសេចម្រៀងអីនេះមាននិពន្ធនៅក្នុងនឹងមានដែរណាបើទសេបត់ជំនាញកុំសើបបាច់បាក់ច្រើនពេកបងស្រឡាញ់អូនឲ្យបានច្រើនចឹងទៅមិត្តភក្តិស្រឡាញ់គ្នាបានចឹងទៅហើយមួយទៀតអ្នកថោះហ្នឹងវាឆ្ងាញ់ខាប់សិនទៀតខាប់សិនមិនដូចថាថតចម្រាមមកបន្តិចណាតែបើមើលទៅធម្មតាទេប៉ុន្តែចំណងជើងរុនថត់ណាព្រះអើយសម្រាមខោតមេននៅអង្គរយ៉ាងសាហាវទៅពេលចូលមកធម្មតាទេWow! ព្រុនធុតណាស់ព្រះអើយសម្រាប់ពីតងនៅមុខអង្គរពុំបាយចង់និយាយសារពុំមានមែន